ប្រកួតនេះបាទជាការប្រកួតពាក់ពាក់កណ្ដាលប្រាច់ប្រត់បាទចំពោះការប្រឡងហើយស្វាគមន៍ដូចគ្នាបាទចំពោះការប្រកួតប្រជែងដើម្បីដណ្ដើមពានរង្វាន់របស់ឯកឧត្តមឯកឧត្តមសេនីយ៍កទេបណ្ឌិតកាយមាសប៊ុនហ៊ីងប៊ុនហៀងបាទថ្ងៃនេះបាទកីឡាក្រុមបាទក្រុមកីឡាករកងអន្តរាគមន៍បាទ9 ក៏9បាទកីឡាករ9បាទកីឡាករលេខ11ណែវាយល្អមែនទេបាទចូលកញ្ញាំមាត់រាគួបអប់មកឆ្វេងទូចបាទវាយអត់ឆ្លងទេអូឡូវបាទឡើងទូចក៏ដោះឲ្យជើងបាទក៏ដោះឲ្យជើងហើយបាទប្រកួតថ្ងៃនេះដល់វគ្គពាក់កណ្ដាលប្រាច់ប្រត់ផងបាទហើយដើម្បីដណ្ដើមយកពីក្រុមចុងក្រោយបាទ
đi vay mình lại còn lên tập bùi vì vậy chừng cái lạng môi là bao bốn cao bốn mà mà là mi và vài đầu là mi và sản ra. Vài chôn là chôn. Bây giờ mình cái là có lịch buôn mà buôn là bo buôn cao hơn buôn Thank you.
ាឡានេះយើងឈានចូលដល់សេចក្ដី2បាទសេចក្ដី2រវាងក្រុមកងអន្តរាគមចល័តបាទកងអន្តរាគមចល័ត999បាទឯកសារពណ៌ខៀវបាទប៉ះជាមួយនឹងអង្គការឋានអង្គរាការពារផ្ទាល់បាទឯកសារពណ៌តក្រូចធំមកឈ្មោះគាត់ពាក់លេខ10បាទលេខ10ក៏លេខ7បាទមកការពារផ្ទាល់មកត្រាវាយខ្សែត្រង់ល្អមែនតើបាទអត់ឃើញខ្សែអត់ឃើញអត់តាស៊ូមកមកអត់ដល់មកស្ទុះហ្នឹងចាគេចាប់ដើមលេងដល់ហើយមកយឺតហ៎លេខ1បាទមកទូចណែខ្សែត្រង់បាទសម្ីចោតបានទេទូចក៏ដោះមកជើងបាទដោះមកជើងហើយឆ្លងទេបាទណាស់វិញបាញ់មិលាក៏លេខ1បន្តទៀតបាទແປលេហើយបាទត្រៀមមកចាំពីស្បាត់រាបាទលេខ6បោះ999មកឡំទេយកបញ្ញាស្មាត់រាបាទគួយបាយនឹងគួយអត់ទេដល់គួយដល់អត់ហើយអើចាញ់ក្រៅចូលចាញ់អូចាញ់ហើយទៀតបាទមាត់ងុកលេខ7បោះ999
Thank you.
Oliver bóng cá tiếp toàn Yeah.
chọn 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 Thank you.
េការ999ឈ្នះហើយឡើយយើងឈានចូលដល់សេចក្ដី3ទៀតបងប្អូនthank you
lệ đọc. Thank you.
្រុម99ទូចាយណែ3សេចតលងសូនទៅលើបញ្ជាការឋានកងអរៈការពីផ្ទាល់បាទសូមអរគុណមកផងសម្រាប់ការតាមដានការទេសនាផងសូមអរគុណបាទ